ិចដែលគួរមានជាសុជីវធម៌អរគុណសូមទោសឲ្យអភ័យនិងពាក្យថាអត់អីទេទាំងអស់នេះមិនមែនសម្រាប់ប្រើតែជាមួយនឹងអ្នកដទៃប៉ុណ្ណឹងឡើយគឺត្រូវប្រើជាមួយនឹងខ្លួនឯងផងអរគុណដែលយើងបានធ្វើល្អនិងតស៊ូរហូតមកសូមទោសដែលយើងល្ងង់លុះលង់ទៅក្នុងបាបកម្មឲ្យអភ័យដើម្បីកែប្រែអ្វីៗដែលមិនល្អឲ្យបានល្អអត់អីទេយើងខុសប៉ុណ្ណឹងទុកជាគ្រូអត់អីទេលំបាកប៉ុណ្ណឹងអត់ធន់បានអត់អីទេរឿងធម្មតាអត់អីទេរៀនមើលលោកនេះឲ្យទូលំទូលាយទៅទើបយើងដឹងខ្លួនថាយើងនេះឯងមានជោគមានសំណាងជាងអ្នកដទៃទៀតច្រើនណាស់ជាពិសេសមើលឲ្យយល់ពីខ្លឹមសារនៃជីវិតដែលយើងកើតមកតែឯងចាស់តែឯងឈឺតែឯងស្លាប់តែឯងទាំងប្រព្រឹត្តទៅតាមកម្មកតែម្នាក់ឯងដែរដូច្នេះត្រូវចេះរស់នៅតែឯងឲ្យបានល្អជាមួយនឹងបុណ្យដែលជាទីពឹងពាក្យថាយើងកើតមកតែឯងចាស់តែឯងឈឺតែឯងស្លាប់តែឯងទាំងប្រព្រឹត្តទៅតាមកម្មក៏តែម្នាក់ឯងដែរគឺបានសេចក្តីថារៀងរៀងខ្លួនឥតមានអ្នកណាជំនួសអ្នកណាបានទេទោះមហាសេដ្ឋីក៏ជួលឲ្យអ្នកណាមកចាស់មកឈឺមកស្លាប់មកទទួលវិបាកនៃកម្មជំនួសខ្លួនឯងមិនបានដែរមានតែពឹងបុណ្យទៅរកព្រះនិព្វានប៉ុណ្ណោះដែលឈ្មោះថាអត្តតិបាទីពឹងខ្លួនឯងបៃតងភាគ66ទំព័រ113បុគ្គលបានស្ដាប់ឬពាក្យប្រទូសច្រើនអំពីពួកសមណៈឬអំពីពួកអ្នកនិយាយច្រើនមិនក្បីត្រឡប់តបដោយភរុសវាចាទៅរោគជន់ទាំងនោះវិញឡើយព្រោះសប្បុរសអ្នកស្ងប់រងាប់រមែងមិនធ្វើជាសត្រូវឆ្លោះច្បាំងតបតឡើយកាលបើលោកនេះគ្មានអ្វីទៀងទាត់ដូច្នេះតើខំប្រកាន់ចាប់យកប្រកាសប្រជាក្នុងលោករួចហើយមកអង្គុយកាត់ទុកធ្វើអ្វីទៅដូចគ្នានឹងអ្នកមើលកុនលខោនចូលទួកាត់ទុកខឹងស្អប់ស្រឡាញ់អាណិតយំហោទឹកភ្នែកទៅតាមរឿងដែលគេសម្ដែងសោះនឹងអញ្ចឹងឯងបេះដូងនៃសេចក្តីស្រឡាញ់ហួងហែងគឺដូចជាកន្លែងទំនាបឬថាជាកោះដ៏តូចមួយនៅក្នុងបឹងដែលព័ទ្ធទៅដោយភ្នំវាងាយនឹងលិចដោយទឹកដែលហូរធ្លាក់ពីលើភ្នំមកណាស់យ៉ាងណាទឹកភ្នំគឺសេចក្តីទុកដែលកើតពីការស្រឡាញ់ប្រកាន់ហួងហែងរមែងហូរធ្លាក់មកលិចបេះដូងដូច្នោះឯងរបួសកាយរមែងហូរឈាមក្រហមចេញពីសាច់តែរបួសបេះដូងវិញរមែងហូរចេញនៅទឹកដ៏ថ្លាអំពីនេត្រាទាំងគូបើប្រមូលនៅក្នុងវដ្តសង្សារគឺច្រើនជាងទឹកមហាសមុទ្រទៅទៀត